សួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកានយើងថ្មីនៅក្នុងថ្ងៃនេះ Can Studio នឹងសម្ដែងរឿងជាប្រវត្តិសាស្ត្របတ်មួយទៀតឲ្យមកធ្វើការបរិយាយសង្ខេបបែបខ្លីជូនអ្នកទាំងអស់គ្នាទស្សនាដែលរឿងនេះកើតឡើងនៅក្នុងសម័យសង្គ្រាមដែលកាលនោះឥណ្ឌានិងប៉ាគីស្ថានតាំងតើបាញ់គ្នាមិនលុះថ្ងៃឡើយនៅក្នុងព្រំដែននៅឯតំបន់កាសមី នៅក្នុងគំឡងឆ្នាំ1990នោះដែរនៅក្នុងក្រសាសវណ្ណៈកណ្ដាលមួយនៅក្នុងប្រទេសឥណ្ឌាមានកុមារម្នាក់ដែលមានឈ្មោះថាវីក្រាបាទ្រាដោយសារតែផ្ទះគេនឹងគ្មានទូរទស្សន៍នោះឡើយគេក៏បានមូលុយមើលទូរទស្សន៍នៅផ្ទះអ្នកជិតខាងហើយគេក៏បានឃើញទាហានឥណ្ឌាម្នាក់នៅក្នុងសម័យការនោះបានបង្ហាញខ្លួននៅតាមកញ្ចក់ទូរទស្សន៍ហើយការដែលបានមើលវីដេអូនេះធ្វើឲ្យវីក្រាបាទ្រាហ្នឹងគឺគាត់មានគុណិតចង់คล้ายទៅជាទាហានម្នាក់នៅក្នុងពេលអនាគតមែនទែន មកដល់ផ្ទះហ្នឹងគាត់ក៏បានသိញឯស្ថានទាហានទិហេនយុមកព្យហើយនៅក្នុងចិត្តនឹងសម្គាល់ថាតែថ្ងៃអនាគតគាត់នឹងក្លាយទៅជាទាហានឥណ្ឌាដ៏ខ្លាំងពូកាយម្នាក់ផងដែរចំណែកជាខាងក្រោយមកបត្រាហ្នឹងក៏បានធំពេញរូបពេញរាងឡើងនៅក្នុងពេលអាយុ20ឆ្នាំ plai ហើយគេក៏បានចូលរៀននៅសាកលវិទ្យាល័យទៅគេក៏បានស្គូបនឹងនារីម្នាក់ដែលមានឈ្មោះថា Dampol កេរទាំងពីរនេះក៏បានចាប់ផ្ដើមមានទំនាក់ទំនងស្នេហាជាមួយគ្នាអ៊ីចឹងណាថ្ងៃមួយហ្នឹងអពុករបស់តាមផុលហ្នឹងក៏បានឃើញបត្រាបានតាក់តងជាមួយកូនស្រីរបស់គាត់អ៊ីចឹងទៅក៏ក៏បានហៅមកសួរនាំថាកូនឯងមកពីណាអពុកម្ដាយធ្វើអីធ្វើការរកស៊ីអីមានការងាយអីហើយនៅអ៊ីចឹងណាប៉ុន្តែដោយសារតែបត្រាហ្នឹងมันទាន់មានទូនាទីឈោះជើងអីមមតំទេនៅក្នុងជួរទាហានរបស់គេហ្នឹងអណា គេក៏បានចងលះបងគំនិតចង់ធ្វើជាទាហានដល់កម្ពូលម្នាក់ហ្នឹងតែធ្វើជាកងទ័ពជើងទឹកវិញដើម្បីឲ្យបានប្រាក់ខែខ្ពស់នោះណាក៏ប៉ុន្តែដោយសារតែមិត្តភក្តិរបស់គេនិងមិត្តស្រីរបស់គេនឹងជំរញថាគេមិនគួរបបង់ក្តីស្រមៃរបស់គេនោះឡើយ ហើយគេក៏បានបន្តវឹកហាត់និងកត់ខំប្រឹងប្រែងរៀនសូត្ររហូតខ្លាយទៅជាទាហានម្នាក់បន្ទាប់មកហ្នឹងគេក៏ត្រូវបានបញ្ជូនទៅកាន់បេសកកម្មមួយនៅឯព្រំដែនឥណ្ឌានិងប៉ាគីស្ថានហ្នឹងឯងដែលយើងហៅថាតំបន់កាសមីនោះបន្ទាប់ពីមកដល់ជំរំដែលគេត្រូវឈរជើងនៅតំបន់ព្រំដែនហ្នឹងវិក្រាបត្រាហ្នឹងក៏ត្រូវបានស្វាគមន៍ដោយទាហានច័ន្ទខ្ពស់ដោយទាហានផ្សេងទៀតដែលកំពុងតែឈរនៅមូលដ្ឋានរបស់ឯងហើយគេមើលទៅហាក់ដូចជារុះរេរាតេកជាមួយនឹងទាហានផ្សេងផ្សេងទៀតដែរលោកកង្វល់ទៅបានមួយ ត្រូវបានគេបញ្ជូនឲ្យទៅប្រេសកកម្មឆៃឆេមួយដោយសារតែតំបន់នឹងឥណ្ឌាគ្រប់គ្រងហើយក៏មានប្រជាជនប៉ាគីស្ថានតែព្រឹទ្ធអង្គភេរវកម្មឯផ្សេងផ្សេងហ្នឹងណាហើយអញ្ចឹងទៅហ្នឹងគេក៏បានបញ្ជូនប៉ាត្រាហ្នឹងឲ្យទៅពិនិត្យឆៃឆេជាមួយនឹងតាហានផ្សេងទីនៅទីនោះឯងហើយយើងមើលទៅប៉ាត្រាហ្នឹងក៏ហាក់ដូចជារស់រាយមែនទែនជាមួយតាហានផងគ្នាក៏ដូចជាជាមួយនឹងប្រជាជននៅទីនោះអញ្ចឹងណា គាត់រុរាយជាមួយនឹងប្រជាជនធម្មតាទៅទូទានទឹកតែញ៉ាំផ្លែបបញ៉ាំអីជាមួយគេធម្មតាអ៊ីចឹងទៅហើយទិញមផ្សេងៗទៀតហ្នឹងក៏មើលទៅបត្រាស់ហាក់ដូចជារឿងឆ្កួតអ៊ីចឹងណាថាគាត់ហាក់ដូចជាមិនប្រួយបរមអីសោះដោយសារតែនៅតំបន់នេះគឺពពពេញទៅដោយភេរវករអ៊ីចឹងណាសុកសុកទៅបំផ្ទុះក្របែកសុកសុកទៅបាញ់សម្រាប់ប្រជាជនអីអ៊ីចឹងទៅតែទួយយានាក៏ដោយបត្រាស់ធ្វើហាក់ដូចជាធម្មតាដោយគាត់មិនភ័យខ្លាចអ្វីទាំងអស់ហើយគាត់តែងតែលួចសួរពលរដ្ឋមេភូមិហ្នឹងអំពីទីតាំងឈូជើងរបស់ពួកឧក្រិដ្ឋជនឯជាដាមនឹងឯង ហើយថ្ងៃមួយបត្រាជំន ुन ឹងទាហានផ្សេងទៀតនឹងក៏បានចុះមកបេសកកម្មត្រួតពិនិត្យការគាំទ្រនៅកន្លែងធ្វើដំណើមួយរបស់ប្រជាជនប៉ាគីស្ថានដែលឆ្លងកាត់ព្រំប្រទល់នឹងឯងនៅពេលដែលឆៃចុះឆៃឡើងឆៃចុះឆៃឡានឹងគេក៏បានប្រទះឃើញមេអូក្រឹត្យជនម្នាក់ដែលបានបើករានមកផ្លូវនឹងដែរនោះណាហើយមេអូក្រឹត្យជននឹងនៅពេលដែលឃើញទាហានឥណ្ឌាយ៉ាងដូចនេះគេដឹងថាទាហានឥណ្ឌាស្គាល់គេហើយនោះ គេក៏បានប្រញាប់បត់ឡានសម្ដៅចាក់ចេញពីកន្លែងនោះវិញហ្នឹងណាបាតត្រានៅពេលដែលឃើញសភាពมันស្រួលឃើញឡាននឹងបែកត្រឡប់ក្រោយដូចនេះគេក៏បានដើរដើម្បីមួយសួរនាំហ្នឹងណាហើយស្របពេលនោះក្រមឧបក្រឹត្យជនក៏បានបើកការវិប្រហាមកលើក្រមទាហានឥណ្ឌាស្របពេលដែលជាប្រដកំពុងតែនៅពេញឆ្លេះឆ្លារត់ចុះពីឡានរົດអីនោះឯងហើយក្រមទាហានឥណ្ឌាហ្នឹងក៏បានបាញ់តតលគ្នាជាមួយនឹងក្រមភេរវករនៅទីនោះក្ដងក្ដាំងគ្រោះក្ដាំងហ្នឹងឯង ចាងដែលវិគីដែលជាមេបញ្ជាការរបស់បត្រានឹងហាមថាកំបាញ់ត្រូវចម្លៀសពាជ្ឈិជនឯនឹងសិនក៏ដែរក៏ប៉ុន្តែបត្រានឹងមិនបានស្ដាប់បញ្ជាវិគីដែលជាមេរបស់ខ្លួននោះទេក៏នៅតែបាញ់បញ្ជាតតលជាមួយនឹងក្រុមភេរវករដ odal នឹងឯងហើយភេរវករមួយចំនួននឹងក៏បានស្លាប់ហើយមួយចំនួនទៀតក៏បានរត់ចាក់ចែងទៅទីនោះស្របពេលនោះដែរបាទភេរវករម្នាក់នឹងស្ទើតែបាញ់ចាប់ខ្លួននឹងត្រូវវិគីដែលជាមេបញ្ជាការរបស់បត្រាទៅហើយ ក៏បន្តត្រូវបត្រាលបានជួយសង្គ្រងវិគីតននោះណាហើយប្រគគេក៏បានបាញ់តតូលពងផាំងពងផាំងប្រមាណប៉ុនពងពងចូលក្នុងបាត់ចោលទៅគេក៏បានចាប់បានមេក្រឹត្យជនម្នាក់ដែលជាមេដឹកនាំដែលតែងតែធ្វើភេរកម្មកន្លងមកនឹងឯងហើយបន្តពីការបាញ់គ្នាបានស្ងប់ស្ងាត់ទៅនឹង បត្រាហ្នឹងក៏ត្រូវបានស្ដីបន្ទោសពី Wikipedia ដែលជាមេដឹកនាំរបស់ខ្លួនហ្នឹងឯងថាហេតុអីបានជាគេហ្នឹងបើកប្រតិបត្តិការបាញ់ទៅតាមជំនភេរវករដោយមិនទទួលបញ្ជាពីគេអញ្ចឹងណាថាគេហ្នឹងធ្វើការមិនមើលថ្នាក់លើមិនមើលអីអញ្ចឹងណាហើយបត្រាហ្នឹងក៏មិនដឹងថាយ៉ាងម៉េចដែរបានត្រឹមថាងគេគាត់តែចង់ ការពីប្រជាជនអីចឹងទៅយរូមគេអត់ទាន់ធ្វើការហ្នឹងត្រូវសងតង់គ្នាណឡើយទេតែយ៉ាងណាក៏ដោយនៅពេលដែលមកដល់មូលដ្ឋានវិញហ្នឹងក្រុមមេបញ្ជាការមេធំធំហ្នឹងក៏បានកោតសរសើរចំពោះទាហាននឹងដីមួយក្រុមហ្នឹងណាដែលពួកគាត់បានចាប់មេភេរវករដថូមៅនឹងឯងហើយបត្រាហ្នឹងក៏បានវិគីមកស្វាគមន៍អ៊ុកប្រៃអ៊ុកអីអើដែរដោយដឹងគុណរបស់បត្រាដែរដោយសារតែបត្រាហ្នឹងបានជួយសង្គ្រោះគាត់បើមិនអ៊ីចឹងទេវិគីហ្នឹងត្រូវក្របកភ្លើងបាត់ហើយ ហើយចាប់តាំងតើពេលនោះមកដល់ពួកគេទាំងពីរនោះក៏បានខ្ល័យទៅជាមិត្តភក្តិចិតស្និទ្ធណាធ្វើការដូចរៀងត្រូវសង្តងគ្នាជាងមុនអញ្ចឹងទៅហើយចេ្នជាកាលបត្រានោះក៏តែងតែទទួលសម្បត្តិពីមិត្តស្រីរបស់គាត់ណដែរហើយគាត់ទៅបើកសម្បត្តិមកអាននោះគឺធ្វើអារម្មណ៍គាត់ណសប្បាយចិត្តមែនទែនត្បិតថាមកបេសកកម្មនោះមិនដឹងថាពេលណាអាចទៅដល់ទៅវិញនោះទេហើយយើងងាកមកមើលក្រុមដែលតែងតែបង្កភារកកម្មនៅនៅឯប្រទេសប៉ាគីស្ថាននៅនេះវិញនៅពេលដែលនាងថាមេធំរបស់គេម្នាក់ទៀតនោះត្រូវបានទ គេពិតជាខឹងយ៉ាងខ្លាំងគេក៏បានបទោសកាត់ទោសប្រហែលជីវិតទៅដល់ជនជាតិប៉ាគីស្ថានមួយចំនួនដែលគេចោទថាសហការជាមួយនឹងទីហិណ្ឌីនោះណាបន្ទាប់ពីគេបាញ់សម្លាប់ហើយហ្នឹងអ្នកផ្សេងទៀតដែលធ្វើការឲ្យមេភិរិវករហ្នឹងក៏មានការភ័យខ្លាចដែរដោយពួកគេគិតថាថ្ងៃណាមួយហ្នឹងខ្លួនគេផ្ទាល់ហ្នឹងក៏ត្រូវបានសម្លាប់ដោយមេភិរិវករហ្នឹងឯងហើយក្នុងចំណោមគ្នាគ្នាដែលធ្វើការឲ្យមេភិរិវករហ្នឹងក៏មានបរិសុទ្ធម្នាក់ដែលជាកូនអ្នកភូមិហើយអ្នកភូមិហ្នឹងគឺក៏ស្គាល់គ្នាជាមួយនឹងបត្រា ក្រមភេរវករនឹងក៏បានយកសាកសពពួកនោះយកមកឆ្កាចោលពេញផ្លូវចឹងណាដើម្បីជាសារគំរាមទៅដល់ទៅឥណ្ឌាក៏ដូចជាប្រជាប្រដ្ឋដែលរស់នៅទីនោះថាកុំចូលដៃចូលជើងជាមួយនឹងទៅឥណ្ឌាឲ្យសោះបើមិនចឹងទេ នឹងត្រូវសម្បັບចៅដូចពីពួកនេះយ៉ាងអញ្ចឹងត្រឡប់មកកាន់មូលដ្ឋានតបឯនេះវិញបត្រាហ្នឹងក៏គេឈ្មោះរបស់គេកាន់តែល្បីល្បាញបន្តិចម្ដងបន្តិចម្ដងដោយសារតែភាពអង្អាចក្លាហានរបស់គេអញ្ចឹងហ្នឹងណាហើយមេតិហានហ្នឹងក៏បានមកកត់សរសើរបត្រាពីភាពក្លាហានរបស់គាត់ដែរហើយយុវមួយស្រោទៅដល់បត្រាបានចេញពីមូលដ្ឋានតបដើម្បីដើរឆ្លົບល្បាតហ្នឹងគេក៏បានជួបអ្នកភូមិម្នាក់ដែលកត់ឆ្លប់ស្គាល់ពីមុនហ្នឹងណា លោកតាភូមិនឹងក៏បានមកប្រាប់បត្រាថាឲ្យជួយសង្គ្រោះកូនរបស់គាត់ផងដោយសារតែកូនរបស់គាត់នឹងគឺកំពុងតែជាប់កលេររបស់ពួកភេរវករទាំងឯងកូនរបស់គាត់នឹងកង់ចាក់ចេញពីក្រមហ្នឹងណាប៉ុន្តែខ្លាចពួកភេរវករនឹងសម្រាប់គាត់ចោលហើយបត្រាក៏បាននិយាយថាមិនអីទេពួកគាត់កំពុងតែដើរវេកមុខដើម្បីតាមចាប់ខ្លួនមេភេរវករនឹងឯងឲ្យកូនរបស់គាត់គេចគេចខ្លួនសិនទៅហើយត្រូវតារិកាទៅទាហានឲ្យបានច្បាស់លាស់អញ្ចឹងណា ហើយចំណែកពួកភេរវករហ្នឹងនៅពេលដែលដឹកតាមមេរបស់គេត្រូវបានតាហ៊ីនឌីាចាប់យកទៅហើយនោះគេត្រូវតែសងសឹកដោយគេបានបញ្ឆោតតាហ៊ីនឌីាហ្នឹងឲ្យទៅយកអាវុធមួយកន្លែងដែលពួកភេរវករហ្នឹងបានរៀបកម្រោងផែនការទុកនោះណា ហើយតាំងបត្រាក៏ដោយជាទាហានផ្សេងទៀតហ្នឹងក៏បានធ្វើដំណើរទៅទីនោះដើម្បីយកអាវុធរបស់ហ្នឹងឯងដែលសាធារណៈគេមានតម្រុយហើយណានៅពេលដែលប្រមូលបានអាវុធអាការ47ជាច្រានដើមច្រានកេះហើយហ្នឹងគេក៏បានប្រមូលដាក់នៅឡានដឹកមកកាន់បន្ទាយលុះឡានហ្នឹងបានបើកមកដល់ពកកណាផ្លូវគេក៏បានជួបនឹងក្មេងຄວៀលជាមួយហ្វូងដែលຄວៀលជៀមហ្នឹងមកប្លុកផ្លូវឡានមិនអោយឡានហ្នឹងបើកទៅមុខបាននោះឡើយហើយទាហានឌៀនហ្នឹងក៏ស្ライតាមមើលអាកូនឯងຄວៀល ពូតិហិណ្ឌូឯងទៅឥណ្ឌាវិញទៅដោយសារតែទឹកដីនោះគឺជាទឹកដីប៉ាគីស្ថានឆ្លប់កាត់គ្នាអ៊ីចឹងណាស្រាប់តែគេកំពុងតែនិយាយគ្នាហ្នឹងក្របប្លោងជាច្រើនខ្លបក៏បានបាញ់មកកំតិចឡានហ្នឹងឯងធ្វើឲ្យឆេះអពុតទុះទាំងពេញហ្នឹងឯងហើយពូកេរវកក៏បានសម្រុកចូលមកបាញ់ស្រោបទៅលើតិហិណ្ឌាយ៉ាងភ ung ផាំងភ ung ផាំងពេញនោះឯងហិណ្ឌូហ្នឹងក៏បានព្យាយាមចោះទៅលើឡានបាញ់តតោគ្នាភ ung ផាំងភ ung ផាំងពិតជាល្អមើលមែនទែនតែក្នុងពេស្កកម្មដ៏ក្តៅកកុគនេះ បិទភិមិញអ្នកដែលជាអ្នកតែងតែបើកឡានទៅណាមកណាជាមួយនឹងបត្រាហ្នឹងក៏ត្រូវបានភេទរបកហ្នឹងបាញ់ឲ្យស្លាប់ដែរហើយបត្រាខឹងមែនទែនក៏បានកាប់កំភ្លើនឹងរត់ដេញបាញ់ភេទរបកហ្នឹងដូចជាយើងបាញ់ច្រ بيه មកៅស៊ូអញ្ចឹងគ្មានផ្ទៃខ្លាចអី man តិចនោះទេហើយពួកភេទរបកហ្នឹងក៏បានស្លាប់យ៉ាងណោណូកណានៀលពេញហ្នឹងអញ្ចឹងទៅនៅពេលយកពិធីបូជាសពទិហេនដែលបានទទួលមរណភាពហ្នឹងក៏បានធ្វើឡើងហើយបត្រាពិតជាខឹងយ៉ាងខ្លាំងដែលគេគិតថា mainten ទៅក្របក្ផ្លើនឹងស្ទើរតែត្រូវគេទៅដែរហើយប៉ុន្តែមិត្តភ័ក្តិរបស់គេនឹងបែរជាត្រូវក្របនឹងទៅវិញអញ្ចឹងណាហើយគេក៏បាននិយាយទៅកាន់ Wikipedia ដែលជីមិត្តភ័ក្តិក៏ដូចជាអ្នកមានឋានៈធំជាងគេនឹងថាចាប់ពីថ្ងៃនេះតទៅ ហេតុធ្វើការជាមួយគេនឹងគឺមិនត្រូវមាននាមម្នាក់ស្លាប់ជាដាច់ខាតហើយគេតាំងចិត្តថាគេត្រូវតែតាមគំនិតមេភិរិករនៅក្នុងតំបន់កាស់មៀននឹងឲបានលោកថ្ងៃបន្ទាប់បត្រាក៏បានមកជួបពុកចាស់នៅក្នុងភូមិនិងម្នាក់ទៀតហើយដើម្បីឲ្យកូនរបស់គាត់នឹងជួយនាំទៅហិណ្ឌូនឹងទៅកាន់ទីតាំងរបស់មេភិរិករកំពូលនឹងតែម្ដងប៉ុន្តែពុកចាស់នឹងក៏បាននិយាយថាលោកក៏មករវល់ជាមួយកូនខ្ញុំទៅសម្បិតតែការការពារសវនភាពទៅហិណ្ឌូខ្លួនឯងនឹងមិនបានផងហើយមកចង់ការពារកូនខ្ញុំយ៉ាងម៉េច តែក្រោយគាត់នៅពេលនេះក៏បានស្ម័គ្រចិត្តថាគាត់នឹងប្រាប់ទីតាំងលាក់ខ្លួនរបស់មេភេរវករនឹងទៅកាន់ទាហាននរាដើម្បីទៅឈ្មោះសម្រាប់ចោលតែម្ដងដែលគេនឹងមិនចង់ធ្វើការឲ្យពួកភេរវករនឹងបន្តទៅទៀតនោះទេហើយប াত্র ានៅពេលដែលបានទទួលដំណឹងយ៉ាងដូចនេះហើយគេក៏បានមកកោះប្រជុំជាមួយនឹងទាហានធំៗដើម្បីសុំការអនុញ្ញាតពីថ្នាក់លើរបស់គេនឹងដើម្បីបើកបេសកកម្មទៅកម្ចាត់មេភេរវករធំណែដែលមានឈ្មោះថា Helder នៅពេលដែលព្រមព្រៀងគ្នារវាងប្រភពពីការຕົកចិត្តអីហိုင်းចឹងទៅ មេតិហានឌីដរបស់ធំហ្នឹងក៏បានចាត់តាំងប៉ត្រាឲ្យទៅកំតិចលើដោយគេមិនតន់ឲ្យវីគីហ្នឹងទៅទេហើយប៉ត្រាហ្នឹងក៏បានទទួលបញ្ជាពីមេតិហានហ្នឹងហើយក៏បានកោះក៉ែនកងតបមួយចំនួនហ្នឹងដើម្បីទៅជាមួយគេនៅក្នុងបេសកកម្មនេះដែរគឺបេសកកម្មនេះធ្វើឡើងនៅក្នុងពេលយប់នៅពេលដែលឆ្មော့ចូលទៅដល់ផ្ទះនោះហើយប៉ត្រាក៏ដោយជាតាហានកូនចៅគាត់ហ្នឹងក៏បានកំណត់អត្រាសញ្ញារបស់ header ឲ្យថាគេគឺកំពុងទៅនៅផ្ទះនោះឯង ប៉ុន្តែមេតិហានដានឹងក៏មិនតត់អនុញ្ញាតឲ្យបើកប្រតិបត្តិការបាញ់សង្គ្រោះនោះដែរដោយខ្លាចប៉ះពាល់ទៅដល់ប្រជារដ្ឋនៅក្បែរនោះក៏ដូចជាសមាជិកគ្រួសារដែលមិនពាក់ព័ន្ធទៅនឹងភេរវកម្មអីផ្សេងផ្សេងនោះណាហើយគេក៏បានឆ្មေါកបន្តិចម្ដងបន្តិចម្ដងបន្តមកទៅទីហានទាំងនោះដែលដឹកនាំដោយប៉ត្រានឹងក៏បានចូលទៅបាញ់អ្នកណាដែលបាញ់តោដៃជាមួយគេនោះណា ដល់ពេលដែលបាញ់ចោលឡើងចោលស្រ្តីនិងកុមារដែលមិនមានអាវុធតដៃគឺមិនត្រូវបានសម្លាប់នោះឡើយហើយពួកភេរវករដែលជាកូនចៅរបស់ Header ហ្នឹងក៏បានបាញ់តតូលគ្នាភ ung ផាំងភ ung ផាំងអញ្ចឹងទៅបន្ទាប់មកប៉ត្រាក៏បានបាញ់បាយតតូលជាមួយនឹង Header Header ក៏បាននិយាយថាទោះបីជាសម្លាប់ខ្ញុំចៅដែលជាមេភេរវករនៅតំបន់នេះក៏សង្គ្រាមឥណ្ឌានិងប៉ាគីស្ថានហ្នឹងក៏មិនអាចបញ្ចប់បាននោះដែរគឺនៅមានភេរវករផ្សេងទៀតនោះណា ហើយបត្រានឹងក៏បានយកកំភ្លើងបាញ់ phong phang មេភេរវករនឹងក៏បានដាច់ខ្យល់ស្លាប់នៅទីនោះព្រ្លៀមព្រ្លៀមតែម្ដងទើបបើកលុយមុនទៅសកកម្មនេះទៅធ្វើបានជោគជ័យបានสําหรับមេភេរវករចោលហើយបត្រានឹងក៏បានទទួលការកោសសាសើពីទាហានផ្សេងផ្សេងណាហើយប៉េនេះគេក៏បានឡើងធន័នត្រស័កមួយកម្មទៀតហើយហើយបន្ទាប់មកនឹងគេក៏បានសុំច្បាប់ពីមេរបស់គេនឹងដើម្បីទៅ វិស្មកម្មការជាមួយនឹងសងសារបស់គាត់នៅឯភូមិស្រុករបស់គាត់វិញមួយរយៈពេលអញ្ចឹងណាហើយយ៉ាងណាក៏ដោយចោះស្របពេលដែលវិក្រាបត្រាកំពុងតែទៅវិស្មកម្មការនោះព្រំដែនឥណ្ឌាប៉ាគីស្ថានឯនេះវិញហ្នឹងក៏កាន់តែក្តៅកុកហើយដោយសារតែដំបល់ប្រិលតកោហ្នឹងក៏មិនចាប់បានធ្លាក់មកហើយប៉ាគីស្ថានក៏បានសម្រេចចិត្តថាទៅតែបញ្ជូនកងតបបន្ថែមទៅកាន់តំបន់កាសមៀហើយគេហ្នឹងក៏បានទៅកាន់កាប់តំបន់ភ្នំមួយដែលមានឈ្មោះថាគេកាល់ហើយ ប៉ាគីស្ថានដឹងថាការធ្វើបែបនេះគឺរំលោភសន្ធិសញ្ញាដែលគេធ្លាប់មានជាមួយឥណ្ឌាកន្លងមកថាតំបន់នោះទុកជាតំបន់សមិនមានតហ៊ានឈ្លោជើងអញ្ចឹងណាប៉ុន្តែដោយសារតែប៉ាគីស្ថានចង់កាន់កាប់នៅទីនោះធ្វើជាទឹកដីរបស់ខ្លួនគេក៏បានបញ្ជីអោយតហ៊ានឡើងទៅសិតអាប់កំភ្លឹងធំឯនៅទីនោះដើម្បីត្រៀមកំតិកតហ៊ានឥណ្ឌានឹងឯងប៉ាគីស្ថាននឹងក៏បានប្រកាសសង្គ្រាមក្តែងក្តែងជាមួយនឹងឥណ្ឌាតែម្ដងហើយបត្រារបស់យើងនឹងក៏ក៏បានមកជួបស្រីស្នេហ៍របស់កតទៀតហើយដែលមានស្ព័តតាដ ពួកគេនឹងក៏បានដើរលេងសាក់សងគ្នាអញ្ចឹងដោយសារតែពួកគេនឹងមិនមានពេលជារនៅជាមួយគ្នានោះដែរស្របពេលដែលបត្រាកំពុងតែស្នាក់នៅដើរលេងសបាយជាមួយនឹង Dampall ហ្នឹងព័ត៌មានក៏បានសោះសាយពេញផ្ទៃប្រទេសថាសង្គ្រាមរដ្ឋធំរវាងឥណ្ឌានិងប៉ាគីស្ថានហ្នឹងគឺចិត្តចាប់ផ្ដើមផ្ទុះទៅហើយដោយសារតែប៉ាគីស្ថានបានបញ្ជូនតបទៅកម្ពុជាភ្នំហ្នឹងកាន់តែច្រើនឡើងខ្លាំងឡើងហើយឥណ្ឌាហ្នឹងក៏កំពុងតែកែនតបដើម្បីទៅបន្ថែមនៅព្រំដែននោះឯង សម្រាប់អេនុបត្រានឹងក៏បាននិយាយជាមួយនឹងមិត្តភ័ក្ដិរបស់គេថាកំភៃបន្តិចទៀតនេះខ្ញុំនឹងត្រឡប់ទៅកាន់មូលដ្ឋានតបវិញហើយហើយខ្ញុំនឹងទៅដកតុងជាតិប៉ាគីស្ថានចេញបងហោះតុងជាតិឥណ្ឌានៅលើកម្ពូលភ្នំកាំងគីនឹងឲ្យតលតៃបានទោះបីជាខ្ញុំមិនអាចមកវិញដោយកាន់តុងក៏ខ្ញុំមកវិញដោយស្រោបតុងជាតិឥណ្ឌាដែរ ក៏និយាយនឹងគឺបញ្ជាក់ថាគាត់បដញ្ញាចិត្តថាត្រូវតែទៅដាក់តង់ចិត្តនឹងទៀននៅលើកម្ពុជាភ្នំនឹងវិញអញ្ចឹងណាបន្ទុកណាគាត់មិនបានសម្រាប់នឹងក៏ដែរបន្ទុកណាជាគាត់នឹងត្រូវពាក់លីជីវិតនឹងក៏ដែរសារតែស្រុកទេសមានសង្គ្រាមនឹងស្នេហានឹងក៏មិនផ្អែមល្ហែមអីប៉ុន្មានដែរបត្រាក៏បានលៀដែមផលដែលជាមិត្តស្រីរបស់ខ្លួនទាំងទឹកភ្នែកជោគផ្ពលហើយក៏បានត្រឡប់ទៅកាន់មូលដ្ឋានតបវិញហើយនៅពេលនឹងដែរក្រុមកងតបរបស់បត្រានឹងត្រូវបានគេយកទៅធ្វើជាតបបណ្ដអាសននៅឯជើងភ្នំដើម្បី គឺមានកម្លាំងធំមានឡានមានសពសារពើត្បិតអីថាសង្គ្រាមនេះគឺជាសង្គ្រាមដ៏ធំមួយរវាងឥណ្ឌានិងប៉ាគីស្ថាននឹងឯងស្របពេលដែលកងពងទិញរៀបចំតបមិនតាន់បានស្អីសួរបួរផងនោះដោយសារតែជំរំនេះគឺជាជំរំបណ្ដោះអាសន្នបណ្ណោះជាជំរំរេសាវណាស្របពេលនោះប៉ាគីស្ថានក៏បានប្លោងកម្លាំងធំបើកាវាយប្រហារដោយមិនទាន់ដល់ពីមុន គឺធ្វើឲ្យមូលដ្ឋានតពនោះខ្ទេចខ្ទីតែម្ដងពលរដ្ឋចិញ្ចានបានប្រមូលនឹងស្លាប់ហើយអាវុធចិញ្ចានក៏ត្រូវបានកំទេចចោលនោះដែរហើយទោះបីតែមេតេទៀនធំរបស់បាត់ដានោះក៏ត្រូវបានត្រូវតពុះយ៉ាងដំណំពីការវាប្រហារនេះដែរហើយបន្ទាប់ពីជំរំមតាអសននោះត្រូវបានកំទេចដោយទាហានប៉ាគីស្ថានយ៉ាងដូចនេះក្រុមទាហានឥណ្ឌាសេះសល់ទាំងប៉ុន្មានត្រូវបានកោះទៅជួមរំធំ ដើម្បីបន្តបេសកកម្មជាផ្លូវការតែម្ដងពលគឺក្រុមទាហានរបស់បាត់ត្រានឹងគឺមិនមែនជាក្រុមទាហានបដអសនដើម្បី backup នោះទេគឺជាក្រុមប្រយុទ្ធជួរមុខតែម្ដងហើយពេលនោះដែរមេបញ្ជាការកម្ពស់នៃកងតោបបੰឌៀនឹងក៏បានចាត់តាំងបាត់ត្រាហើយនឹងមិត្តភ័ក្ដិរបស់គេម្នាក់ទៀតដែលមានឈ្មោះថា Wiki <laughs> នឹងឲ្យដឹកនាំកងតោបរៀងរៀងខ្លួនមួយក្រុមម្នាក់មួយក្រុមម្នាក់នឹងដើម្បីទៅវាកັນកាប់តំបន់នៅលើភ្នំនឹងដដែលដែលគេឲ្យឈ្មោះថាតំបន់51សៃគុតហើយនឹងតំបន់ 48.75ពលគឺវិគីដែលជាមិត្តភក្តិរបស់បាត់ត្រាដឹកនាំកងទ័ពមួយក្រុមហើយបាត់ត្រានឹងដឹកនាំកងទ័ពមួយក្រុមទៅកាន់ទីនោះដែរត្បិតទីនោះគឺកំពុងតែកាន់កាប់ដោយទាហានរបស់ប៉ាគីស្ថាននឹងឯងហើយពួកគេនឹងគឺមានកូតណេមបានន័យថាឈ្មោះប្រ ස ិនបើបេសកកម្មនឹងជោគជ័យគឺគេត្រូវតែរាយការណ៍តាមវិធូផ្សាយសម្លេងនឹងថា Ye Demonic Maw អាហ្នឹងគឺជាកូតណេមរបស់បាត់ត្រា ហើយដើម្បីជកំណត់សម្គាល់នៅក្នុងជឧទាហរណ៍ហ្នឹងគឺគេត្រូវដាក់កូដណាមនៅក្នុងធីមរបស់គេរៀងខ្លួនហ្នឹងណាហើយកូដណាមរបស់ប៉ត្រាហ្នឹងគឺមានឈ្មោះថាဆេសសឺដែលជាឈ្មោះនៃរឿងយើងហ្នឹងឯងហើយព្រេសិនបើបេសកកម្មនេះទទួលបានជោគជ័យគេត្រូវទៅរីកាមកវិញដោយនិយាយថាយេឌីម៉េណេម័រដែលមានន័យថាបេសកកម្មរបស់គេហ្នឹងគឺទទួលជោគជ័យទៅហើយបន្តមក បត្រានឹងចេមីក៏បានដឹកនាំមួយក្រុមម្នាក់មួយក្រុមម្នាក់ឡើងទៅកាន់កម្ពូលភ្នំហើយចំណែកកងតបនៅខាងក្រោមនឹងក៏នៅតែប្លោងកំភ្លឹងធំតាក់លើកម្ពូលភ្នំដ odal ងាយហើយយើងឃើញថាបេសកកម្មនេះត្រូវបានកែរៀបចំទុកថែគឺជាបេសកកម្មដែលមហាគ្រោះធ្ងន់បំផុតនៅក្នុងប្រវត្តិសាស្ត្រហ្នឹងឯងដោយសារតែពួកគេត្រូវធ្វើដំណើរកាត់ក្រោមកំភ្លឹងធំរបស់អង់ដេផង នឹងកាត់ក្រោមកំ ple ងធំរបស់ប៉ាគីស្ថានផងដើម្បីទៅកម្ចាត់តិហ៊ានប៉ាគីស្ថានដែលកំពុងតែចូលជើងនៅលើភ្នំនឹងឯងហើយបន្ទាប់មកវីគីនិងបាត្រានឹងក៏បានដឹកនាំកម្លាំងម្នាក់មិក្រមកម្លាំងម្នាក់មិក្រមដល់តាមប្រិយរបស់ចលោះប្រិយភ្នំក្រំថ្មនឹងយ៉ាងវេទនីតោងខ្សែផងតោងអីផងអញ្ចឹងណាដោយសារតែតិហ៊ានប៉ាគីស្ថានគឺកំពុងតែរងចាំនៅឯលើឯនោះឯងនៅពេលទៅដល់នឹងទាំងធីមរបស់វីគី ទាំងทีมរបបបត្រាក៏បានឆ្មក់ចូលទៅកាន់ទីដ៏ចិត្តរបបទីហេនប៉ាគីស្ថានទៅហើយມັນមិនងំអង្ងយូរឡើយពួកគេក៏បានបើកប្រតិបត្តិការបាញ់គ្នាភ ung ផាំងភ ung ផាំងគុកក្របបាយភោកអីផងអញ្ចឹងណាទោះបីជាទីហេនប៉ាគីស្ថានមានព្រៀបជាងកដ ாய் ដោយសារតេកេនឈោនៅក្នុងហៅថា Banker ណាអាកន្លែងតែគេមានកន្លែងសម្រាប់បាញ់លាក់នៅក្នុងថ្មនឹងឯងហើយទីហេនឌីាគឺបាញ់យ៉ាងស្វះហាប់តែម្ដងយើងមើលទៅហាក់ដូចជាមានព្រៀបជាងទីហេនប៉ាគីស្ថានអញ្ចឹង បាញ់ពងផាំងពងផាំងយ៉ាងល្អមើលមែនទែនហើយបន្តមកធីមរបស់វីគីហ្នឹងក៏បានទទួលជ័យជម្នះមុនធីមរបស់បត្រាដោយសារតែបੈਂកឃើកន្លែងឈូជើងរបស់ប៉ាគីស្ថានហ្នឹងគឺមានច្រើនកន្លែងមែនទែនហើយបន្តពីវីគីឆ្នេះហើយគេក៏បានរៀបការតាមវចុថាគេបាន ចាប nah. oh, ់យកទីតាំងឈូជឿងឡើងវិញហើយដកតុងជារបស់ប៉ាគីស្ថានចេញដោតតុងជារបស់ឥណ្ឌាឡើងវិញហើយអ៊ីចឹងណាស្របពេលដែលបាត់ត្រានហើយវិញក្រុមរបស់គាត់ហាក់ដូចជាមានលំបាកជាងทีมវិកីដែលគាត់ត្រូវប្រជុំមុខចូលទៅវាយបតដោយជំនឿពីហិនប៉ាគីស្ថានអ៊ីចឹងណាពីទាំងត្រូវទៅហិនប៉ាគីស្ថានហ្នឹងបានសម្រាប់ទៅហើយតែយ៉ាងណាក្តោយវិកីនៅតែធ្វើបានហើយក៏បានបានបាញ់បន្តិចពីហិនប៉ាគីស្ថានហ្នឹងអស់ពីទីឈូជឿងនោះហើយបន្តមកដំណន់ទាំងពីរនោះក៏ត្រូវបានកាន់កាប់ដោយទាហានឥណ្ឌាវិញបន្ទាប់ពីទទួលបានជ័យជំនះហើយ មេបញ្ជាការថុំរបស់ឥណ្ឌានឹងក៏បានជិះហេឡិក ॉप्टर ឡើងមកលើកំពូលភ្នំតែម្ដងដល់គេថតរូបអនុសារីរួមគ្នាហើយក៏បានបំភៈធនន្តរាស័កឲ្យបត្រានឹងឡើងមួយកម្រិតទៀតដល់ឲ្យគេនឹងបំភៈធនន្តរាស័កជានាយតាហានជាន់ខ្ពស់បំផុតលំដាប់ទី2នៅក្នុងប្រទេសឥណ្ឌាហើយមិនត្រឹមតែប៉ុណ្ណោះទៀតសៅត៍ ទ ੁਰ ទួក្នុងស្រុកហ្នឹងក៏បានឡើងមកចប់ខ្សែប្រងព្រៀតពីជ័យជំនះរបស់ទាហានឥណ្ឌាយ៉ាងភ្លុកទឹកភ្លុកដីដែលកាន់កាប់ដំបានឆោជើងឡើងវិញនោះបានអញ្ចឹងណាតបបទីនោះគឺទាហានប៉ាគីស្ថានហ្នឹងបានទៅឆោជើងនៅទីនោះមុនទាហានឥណ្ឌាទៅទៀតអញ្ចឹងទៅហើយពុកម្ដាយរបស់គេហ្នឹងក៏បានឃើញទ ੁਰ ទួក្នុងស្រុកគេសម្ភាសផ្សបខ្សែអំពីបត្រាអញ្ចឹងណាហើយសម្បីតែ សង្សារបស់គេ Dampall ហ្នឹងក៏មានមោទនភាពដែរហើយសំបីទៅឪពុករបស់ Dampall ដែលពីដាំឡាយគេមិនចូលចិត្តប៉ াত্র ាហ្នឹងគាត់ក៏ហាក់ដូចជាមានការលួចញញឹមនៅក្នុងចិត្តពីអនាគតកូនប្រសាររបស់គាត់ចឹងទៅហើយពលរដ្ឋហ្នឹងក៏បានចុះផ្សាយដែរថាទាហានប៉ាគីស្ថានហ្នឹងបានបដិសេធមិនយកសាកសពទាហានរបស់ខ្លួនដែលត្រូវបានស្លាប់នៅក្នុងបេសកកម្មនេះទេ ហើយទៅពេលអញ្ចឹងទៅទាហានឥណ្ឌានឹងក៏គេបានបោជាសពទាំងអស់នោះទៅតាមប្រពៃណីរបស់ប៉ាគីស្ថានទៅជាផ្លូវការគឺនៅថ្ងៃទី7ខែកក្កដាឆ្នាំ1999នឹងទាហានឥណ្ឌានឹងក៏បានកាន់កាប់តំបន់នោះវិញដែលយើងហៅថាតំបន់4875នៅលើកំពូលភ្នំហ្គង្គីនឹងឯងហើយបាត្រានឹងក៏បានខ្ចីទូរិស័ព្ទរបស់ទាហាននឹងទេទៅកាន់មុតស្អ្វីរបស់គាត់អញ្ចឹងណាថាបងទទួលបានជ័យចំណេះហើយទីទៀតបងត្រឡប់ទៅស្រុកភូមិវិញយើងនឹងរៀបការជាមួយគ្នាអញ្ចឹងណា ហើយដេមផលនឹងពិតជាញញឹមសង្ឃឹមទុកមែនតើតិចទៀតនឹងអនាគតស្วามីរបស់នាងម៉ៅពួកគេនឹងរៀបការជាមួយគ្នាសាងครោះសារយ៉ាងមានសក្តីសង្ឃឹមអញ្ចឹងទៅ។យ៉ាងណាក៏ដោយចំពោះមេបញ្ជាការរបស់គេនឹងក៏បានថាពេលនេះទាំងវិក្កីទាំងបត្រានឹងគឺអាចសម្រាប់បានទៅហើយដែលសាគេទទួលជ័យចំណេះអញ្ចឹងណាចំណាយទីតាំងផ្សេងទៀតនឹងមានក្រុមផ្សេងទៀតទៅកាន់កាប់អញ្ចឹងទៅ។ប៉ុន្តែបត្រានេះវិញបាទគាត់មិនអស់ចិត្តនឹងឡើយដោយគាត់ថាគាត់មិនតន់ស្គប់នៅក្នុងសង្គ្រាមនេះអញ្ចឹងណាហើយគាត់ក៏បានសុំ មេបញ្ជាការខានធំនឹងដើម្បីទៅកាន់កាប់ដំបន់មួយទៀតដែលធានប៉ាគីស្ថានកំពុងតែឈូជឿនឹងឯងដោយធីមរបស់វិគីគឺជាធីមជំនួយហើយបត្រានឹងក៏បានទទួលការអនុញ្ញាតពីមេបញ្ជាការរបស់គេដើម្បីដឹកនាំกองទ័ពទៅគំតិចទីតាំងឈូជឿងរបស់ប៉ាគីស្ថាននៅមួយក្រោយទៀតនឹងឯងទៅពេលចឹងទៅបត្រាក៏បានដឹកនាំទាហានខ្លាំងៗដែលគេបានជម្រើសនឹងដើម្បីទៅកំចាត់ទីតាំងឈូជឿងហ្នឹងអញ្ចឹងណា ប្រ산バケイអាចយកឈ្នះទីតាំងរបស់ប្រទេសឥណ្ឌានិងកាន់កាប់ដាច់មុខនៅទីតាំងនោះឯងហើយទីតាំងជុំក្រោយនេះគឺជាទីតាំងដែលមានភូមិសាស្ត្រស្មុកស្មាញមែនទែនគឺមិនងាយនឹងវាយបែកនោះឡើយទោះបីជាទីឥណ្ឌាខិតខំវាយចុះឡើងពងផាំងពងផាំងពងផាំងក៏ដោយក៏មិនទៅហាក់ដូចជាចាប់មែនទែនប៉ុន្តែយ៉ាងណាក៏ដោយចំពោះទីឥណ្ឌាបានមានការសហការគ្នាយ៉ាងល្អហើយបត្រានឹងក៏បាន វាយឈ្នះទីតាំងឈូជើងនឹងឯងបន្តយ៉ាងណាក៏ដោយបាទបន្តពីឥណ្ឌាបានវាយយ៉ាងស័ក្តិសិទ្ធស្រាំបែកទីតាំងឈូជើងនឹងហើយវាមិនមែនបញ្ចប់ត្រឹមនឹងនោះទេបាទទីហានប៉ាគីស្ថាននឹងមានធ្វើអាកន្លែងលេណដ្ឋានបង្កប់ផ្សេងផ្សេងទីជច្រានដែលធ្វើឡើងពីថ្មអញ្ចឹងណាធ្វើឲ្យទីហានឥណ្ឌានឹងពិតជាមានការលំបាកមែនទែននៅក្នុងការវាយកันកាប់បាទហើយឲ្យវិញដែលកាន់តែឧបសគ្គនោះគឺទីហានប៉ាគីស្ថាននឹងមានអាកន្លែងលេណដ្ឋានបាញ់អាក្កភ្លើងរះហ្នឹងណា ថ្ថៃទៅឥណ្ឌាហ្នឹងពិតជាមានផលល្បាក់មែនទែននៅក្នុងការបាញ់តតលនឹងឯងបាទហើយអ្វីដែលកាន់តែស្មុគស្មាញទៅទៀតនោះស្រុបទៅនោះដែរបាទតាហិឥណ្ឌាម្នាក់ដែលបត្រាបានបញ្ជីឲ្យយូបេតា plong ណាត្រូវបានអ្នកបាញ់កម្ pleung 10ປີចង្ងាយរបស់ប៉ាគីស្ថានហ្នឹងបាញ់ឲ្យត្រូវរបួស ហើយបត្រាន yeah. no, oh. ឹងក៏បានសម្រេចចិត្តថាត្រូវតែទៅជួយស ਾਇ ងគេចេញមកណាបើមិនចឹងទេនឹងអ្នកបាញ់កំភ្លើង Snip នឹងបាញ់គេស្លាប់ហើយបត្រាក៏បានមកជួយសង្គ្រោះគេមែនក៏បានទៀងគេផុតពីទីនោះបន្តតែជាអកុសលបត្រាសម្រេចបាន Sniper នឹងបាញ់ត្រូវរបស់ជាច្រាំងគ្រាប់ទីនោះឯងហើយតែពេលអញ្ចឹងទៅនឹងទាហាននៅក្រុមបំតបគាត់នឹងក៏បានបញ្ជាថាយក B នឹងបាញ់សម្ដៅទៅអាអ្នកបាញ់កំភ្លើង Snip នឹងវិញទៅបន្ទាប់មក តាហានដែលកាន់បេហ្នឹងក៏បានបាញ់អាកំភ្លើងស៊ីបហ្នឹងផ្ទុះងាប់ទៅហើយបាត់ត្រាហ្នឹងក៏បានអាកំភ្លើងរះផងកំភ្លើងស៊ីបផងបាញ់ត្រូវគាត់ជាច្រានក្របរបួសដេកដួលនៅទីនោះឯងបាទពិតជាគួរឲ្យសង្ឃេតមែនទែនហើយនៅពេលដែលឃើញវរៈភាពរបស់មេរនំខ្លួនយ៉ាងដូចនេះគេមិនពួនបាញ់តិចលៃគេក៏បានងើបផ្លោកបេផងងើបក្រោកក្របីផងមកបាញ់ផងអញ្ចឹងណាហើយទីបំផុត ធានឌីហ្នឹងក៏បានគំតេចកងទ័ពប៉ាគីស្ថានដែលនៅសេសសល់ចុងក្រោយដែលបាញ់ពីឡេណានឋានមកនឹងឯងបាទពិតជារំភើបមែនទែនចំពោះវិរៈភាពរបស់ពួកគេនឹងឯងហើយបាទត្រាមុនពេលដែលគាត់ដាច់ខ្យល់ស្លាប់ហ្នឹងគាត់ក៏បានឃើញទាហានឥណ្ឌាហ្នឹងបានសម្រុកចូលទៅវាយសង្រ្គប់ទៅលើកងទ័ពប៉ាគីស្ថានហើយនៅទីបំផុតឥណ្ឌាក៏បានទទួលជ័យជំនះនៅក្នុងសមរភូមិចុងក្រោយនេះហើយទុងជាតិរបស់ឥណ្ឌាក៏ត្រូវបានគេដアウトចំនួនដោយទុងជាតិប៉ាគីស្ថានដដែលហ្នឹងហើយបងប្អូនបាទ បេសកកម្មកាន់កាប់ដំបន់ជុំក្រោយនេះក៏ទទួលបានជោគជ័យប៉ុន្តែអ្វីដែលស្ដាយក្រោយនោះគឺថាបត្រាបានទទួលមរណភាពនៅទីនោះទៅហើយដែលថាគាត់ដាច់ខ្យល់ស្លាប់ទាំងយងំអ្ហាណាក្តីសម័យរបស់គាត់នឹងបានខ្លាយទៅជាការពិនបន្ទាប់មកសសពរបស់ទាហានបត្រារបស់យើងក៏ត្រូវបានដង្ហែពេញផ្ទៃប្រទេសតែម្ដងដោយសារតែគាត់គឺជាវរបរិយះនៅក្នុងសង្គ្រាមនឹងឯង ប្រជាជនឥណ្ឌាรอบស្មើអ្នកបានដង្ហែពេញតផ្លូវហើយសម្បិតតិទេហ៊ានគ្រប់ជនថ្នាក់ហ្នឹងក៏បានមកចូលរួមពិធីបន់ស្រពរបស់គាត់ដែរហើយវិគីហ្នឹងពិតជាសំវេកមែនទែនទៅដល់មិត្តភក្តិដៃគូធ្វើការរបស់គាត់ហ្នឹងណាហើយបន្តមកបត្រាហ្នឹងក៏ត្រូវបានគេបំពាក់ក្រឹតឥសរាជយុថជាទេហ៊ានដែលមានឋានន្តរស័ក្តិខ្ពស់បំផុតនៅក្នុងប្រទេសឥណ្ឌាហ្នឹងឯងដោយសារតែវរៈភាពរបស់គាត់នៅក្នុងការច្បាំងឈ្នះហ្នឹងអណា ហើយចំណែកឯសង្សាររបស់គាត់ដែមផលហ្នឹងគឺពិតជាយំយំស្ទើរតែស្លាប់ខ្លួនឯងទៅហើយដោយសារតែគូរដឹងរបស់ខ្លួនបានស្លាប់នៅក្នុងសមរភូមិហ្នឹងណាហើយដែមផលហ្នឹងក៏នៅតែបន្តភាពស៊ីងគលមិនៀបការទេរហូតដល់តែគាត់នឹងស្លាប់នឹងឯងគាត់នៅតែធ្វើគ្រូបង្រៀនមិនម៉ាយដោយមិនយប់ប្តីនោះឡើយតបិតសង្សាររបស់គាត់បានស្លាប់នៅក្នុងសង្គ្រាមនេះអញ្ចឹងណាហើយអ្នកនរគ្នាក៏អាចឃើញរូបភាពពិតដែរពី ដែលហ៊ានប៉ត្រាដាំផុលនៅក្រមគ្រួសាររបស់គាត់ដោយសារទៅនេះគឺជឿងប៉ិតហើយដែលចង់បំទอมនៃវីដេអូយើងនឹងឃើញរឿងរ៉ាវប៉ិតមួយចំនួនដែលបានកាត់ឡើងនឹងឯងសូមអរគុណចំពោះការទស្សនានៃការសង្ខេបវិញរឿងនេះយើងនឹងជួបគ្នានៅរឿងខាងក្រោយជាបន្តបន្តមកទៀតហើយកុំភ្លេច Subscribe រដូវនេះដើម្បីទទួលបាននៅរឿងថ្មីថ្មីមុនគេសូមអរគុណសូមជម្រាបលា